ជ្រុលពេកហើយជន់បង្កហេតុសើចញញឹមក្រោយពេលដែលប្រពន្ធគឺបានលាចាកលោកនេះទៅហើយខ្លួនឯងហ្នឹងនិយាយទាំងអស់សំណាច់នៅក្នុងពេលផ្ដាល់ចម្លើយក្រោយពេលដែលប្រពន្ធពពោះហើយលាចាកលោកនេះបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវករណីបាញ់ទៅលើជនរងគ្រោះជាប្រពន្ធដែលបង្កឲ្យមានការភ័យផ្អើលយ៉ាងខ្លាំងដែលជនបង្កហេតុបានប្រើប្រាស់អាវុធប្រភេទខ្លីនៅក្នុងសកម្មភាពមួយនេះរហូតមកទល់នឹងពេលបច្ចុប្បន្នជនបង្កហេតុដែលជាប្តីដែលបាញ់ប្រពន្ធចំនួន2គ្រាប់បណ្ដាលឲ្យបាត់បង់ជីវិតឥឡូវនេះគឺត្រូវបានចូលសារភាពនៅក្រសួងមហាផ្ទៃរហូតមកទល់នឹងពេលបច្ចុប្បន្ននេះចម្លើយសារភាពត្រូវបានដឹងយ៉ាងសកម្មដូចនេះថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតនៅពេលថ្មីៗនេះមានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងមហាជនជាច្រើនមានការភ្ញាក់ផ្អើលក្រោយពេលដែលមានករណីប្តីបាញ់ទៅលើប្រពន្ធខ្លួនឯងដែលមានកូននៅក្នុងផ្ទៃថែមទៀតផងគណៈហេតុការណ៍នេះបានកើតមានឡើងនៅរសៀលថ្ងៃទី2ខែមីនាឆ្នាំ2023នៅចំណុចផ្ទះល្វែងភូមិកណ្ដាលសង្កាត់រលួខណ្ឌដង្កោនៃរាជធានីភ្នំពេញហើយជនបង្កហេតុក៏បានរត់គេចខ្លួនបាត់ស្រមោលក្រោយពេលដែលធ្វើសកម្មភាពប៉ុន្តែប៉ុន្មានម៉ោងក្រោយមកក៏បានចូលសារភាពទោសកំហុសរបស់ខ្លួននៅនាយកដ្ឋាននគរបាលព្រហ្មទណ្ឌនៃអគ្គស្នងការដ្ឋាននគរបាលជាតិយ៉ាងណាក៏ដោយនៅក្នុងហេតុការណ៍បានឲ្យដឹងថាជនបង្កហេតុដែលជាប្តីជាមួយនឹងជនរងគ្រោះនៅក្នុងហេតុការណ៍មានឈ្មោះម៉ៃសុគន្ធាអាយុ38ឆ្នាំមុខរបរនៅផ្ទះគណៈដែលជន់បង្កហេតុគឺជាប្តីមានឈ្មោះយ័នកុយហេងអាយុ30ឆ្នាំមុខរបរអ្នកគប់ជេរជនដែលស្នាក់នៅផ្ទះកើតហេតុខាងលើយ៉ាងណាក៏ដោយបើយោងទៅតាមការបញ្ជាក់បន្ទាប់ពីកើតហេតុភ្លាមដែលទទួលបានប័ណ្ណបញ្ជាពីលោកឧត្តមសេនីយ៍ឯងងែងជួរប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌនិងកម្លាំងជំនាញរបស់នាយកដ្ឋានបានចុះសហការជាមួយនឹងសមត្ថកិច្ចមូលដ្ឋានដើម្បីធ្វើការស្រាវជ្រាវប៉ុន្តែកំពុងតែស្រាវជ្រាវជនបង្កហេតុដែលជាជនដែលដល់ដែលត្រូវជាប្តីបានចូលសារភាពកំហុសតែម្ដងនៅនាយកដ្ឋាននគរបាលព្រហ្មទណ្ឌនៃក្រសួងមហាផ្ទៃនោះករណីនេះផងដែរនៅចំពោះមុខកម្លាំងសមត្ថកិច្ចជំនាញជនសង្ស័យក៏បានសារភាពពីមូលហេតុដែលខ្លួនបានបាញ់ចំពោះប្រពន្ធរបស់ខ្លួនដោយសារតែរឿងប្រច័ណ្ឌស្នេហាប្រុសស្រីហើយបច្ចុប្បន្ននេះជនបង្កហេតុក៏ត្រូវបាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌកំពុងតែកសាងសំណុំរឿងដើម្បីអនុវត្តទៅតាមនីតិវិធីនៃច្បាប់បងប្អូនជាទីគោរពរាប់អានរឿងនេះគឺជារឿងស្នេហាត្រីកោណសុទ្ធសាធតែម្ដងឥឡូវនេះយើងដឹងអំពីមូលហេតុដែលជនបង្កហេតុឈានដល់ថ្នាក់ធ្វើសកម្មភាពទៅលើប្រពន្ធខ្លួនឯងបណ្ដាលឲ្យនាងបាត់បង់ជីវិតទាំងគួរឲ្យស្ដាយករណីនេះផងដែរដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like